តោះអរុនសួស្តីអ្នកសិក្សាទាំងឡាយសង្ឃឹមថាអ្នកទាំងអស់គ្នាមានសុខភាពល្អហើយគេចផុតពីជំងឺ COVID-19 កុំភ្លេចចូលរួមការចាក់វ៉ាក់សាំងជាមួយគ្នាសម្រាប់អ្នកនៅភ្នំពេញណាកុំភ្លេចទៅចាក់វ៉ាក់សាំងទាំងអស់គ្នាពីព្រោះទោះបីជាវាមានប្រសិទ្ធភាពតិចក៏ដោយច្រើនក៏ដោយប៉ុន្តែវាអាចជួយយើងឲ្យគេចផុតពីជំងឺ COVID-19 ណាវាអាចជួយបង្ការយើងបានច្រើនដែរអូខេឥឡូវយើងក៏លេខមកមើលមេរៀនរបស់យើងនៅទំព័រទី148ដែលយើងនិយាយអំពីគេទៅអ្នកនរគ្នា document គឺនៅពេលដែលគេនិយាយពី document គឺនិយាយអំពីឯកសារអូខេអញ្ចឹងគេដាក់ថា découvrons le campus compréhension écrite ហើយ écrite មានតែគេឲ្យយើងមើលសំណួរហ្នឹងឆ្លើយពាក្យច្រើនណាអាហ្នឹង still គេតែយើងមើលសំណួរហើយឆ្លើយអញ្ចឹងដែរតើយើងគេឲ្យអ្នកទាំងអស់គ្នានេះទៀតណាយើងអានទៅអញ្ចឹងសំណួរទី1គេថា observer la photo មានន័យថាគេឲ្យយើងក៏លេខមើលរូបភាពហ្នឹងសង្កេតណាសង្កេតទៅណា à votre avis តាមយោបល់របស់អ្នក quel est le lieu តើកន្លែងហ្នឹងជាកន្លែងអីគេណា quel est le lieu កន្លែងនេះជាកន្លែងអីអូខេអញ្ចឹងទី2 lecture oui de quoi parle ce document តើឯកសារឬក៏អត្ថបទហ្នឹងនិយាយអំពីអីគេនិយាយអំពីអ្វីតោះហើយទី2គេដាក់ថាលេខទីយើងចូលដល់លេខទីណាគ្នាអញ្ចឹងអាទៅមុខទីគេដាក់ថា qui adresse la présidente មានថាអ្នកណាគេអ្នកទទួល président ហ្នឹងបើយើងបកទូទៅប្រធានាធិបតីប៉ុន្តែបើសិនជានៅក្នុងន័យបើសិនជាយើងនិយាយក្នុងន័យសាលារៀនអញ្ចឹងមានន័យថានាយកសាលាឬក៏នាយិកាអូខេមានថាយើងអ្នកណាគេអ្នកទទួលគាត់មានតែនៅពេលដែលគាត់មកហ្នឹងបន្តមកទៀតគេដាក់ថា lecture វី qu'est-ce qu'un campus គេថាអ្វីទៅជា campus ហ្នឹងអូខេអ្វីជា campus ហើយគេចង់ដឹងណាគេចង់ដឹងថា campus ហ្នឹងជាអីគេបន្តមកទៀតសំណួរទី4គេដាក់ថា quels sont les lieux ហើយ pour études quels sont les lieux pour se détendre អញ្ចឹងគេថាតើកន្លែងណាទៅដើម្បីជាកន្លែងសម្រាប់សិក្សាណាមានតែបើយើងនិយាយសួរតាមនេះថាអាគារណាប៉ុន្តែនេះយើងបកអាគារត្រូវទេព្រោះថាខ្ញុំចង់ឆ្នៃន័យហ្នឹងឲ្យទៅឲ្យអ្នកគ្នាបានយល់កាន់តែច្បាស់ថាលាយហ្នឹងមានទីកន្លែងអាចថាអាគារណាជាអាគារសិក្សាឬក៏អាគារណាគឺហើយគេលសុងលាយពូសិតតមានថាហើយកន្លែងណាគឺជាកន្លែងសម្រាប់ណាអញ្ចឹងគេសួរក្នុងសំណួរហ្នឹងអូខេអញ្ចឹងយើងអានអត្ថបទទៅនឹងឃើញទាំងអស់គ្នាហើយ vocabulaire តើទៅនឹង vocabulaire អត់មានអីទេអ្នកគ្នា diriger l'université enseigne et fait de la recherche à l'université អូខេអញ្ចឹងយើងក៏លេខមកមើលអត្ថបទរបស់យើងណាគេដាក់ឲ្យខ្លះណាគេដាក់ថា Chers étudiants ណា bienvenue au campus de l'université Peut et Marie Curie ណា Marie Curie អូខេ Marie Curie អ្នកគ្នាខ្ញុំមាននឹងសភៅទៀតប្រវត្តិគាត់ណាដូចជាអ្នករូបវិទូឯងខ្ញុំភ្លេចទៅប៉ុន្តែគាត់ជានារីដំបូងដែលទទួលបានពានរង្វាន់ Nobel ណា Marie Curie ហ្នឹងចឹងគេថាអរុនសួស្តីសិស្សានុសិស្សទាំងឡាយណាស្វាគមន៍មកកាន់ campus l'université សាកលវិទ្យាល័យ campus អូខេcampus កម្មវិធីរបស់គេនៅកម្មវិធីសិក្សាដូច Erasmus Plus ឈ្មោះហារូបករណ៍ណាអូខេ Bienvenue au campus de l'université Pierre et Marie Curie ស្វាគមន៍មកកាន់កម្មវិធីហារូបករណ៍ campus នៅសាកលវិទ្យាល័យ Pierre និង Marie Curie ok notre université existe depuis 1934សាកលវិទ្យាល័យរបស់យើងបានចាប់ដំណើរការតាំងពីឆ្នាំ1934មកម្លេះ Elle a longtemps été réservée aux cursus scientifique ណាពួកយើងបើមានថានាង L ហ្នឹងគឺគេជំនួសឲ្យ university មានថាសាកលវិទ្យាល័យបានបំរើការអស់រយៈពេលយូរមកហើយដែលទទួលសិស្សផ្នែក scientifique មានន័យថាវិទ្យាសាស្ត្រ Aujourd'hui ថ្ងៃនេះ elle est toujours renommée ណាet nous avons le plaisir d'ouvrir d'un département d'économie ណាហើយថ្ងៃនេះជាថ្ងៃដែលថ្ងៃនេះដូចជាថ្ងៃសពមួយដងដែរពួកយើងបានទទួលស្វាគមន៍បើកទ្វារណា department ថ្មីមួយមានន័យថាគេបើកមុខវិជ្ជាថ្មី department ថ្មីដែលនិយាយអំពីសេដ្ឋកិច្ចអូខេ
l'université Pierre et Marie Curie est មានថាសាកលវិទ្យាល័យ Pierre និង Marie Curie គឺអូខេ 5 départements biologique informatique mathématiques physique chimique économie 4 amphithéâtre pour étudier dans de bonnes conditions អូខេអញ្ចឹងខ្ញុំបកឲ្យអ្នកគ្នាមកបន្តិចសិនណាបន្តិចសិនបកឲ្យបន្តិចសិនអញ្ចឹងយើងតទៅមុខទៀតណាខ្ញុំបកឲ្យអ្នកគ្នាបន្តិចសិនអញ្ចឹងគេថាមាន5 département ណាមាន département biologique អូខេbio តើទៅរូបហើយ informatique ហ្នឹងតើទៅនឹងព័ត៌មានអូខេ mathématiques គណិត physique chimique économique អូខេ4 amphithéâtre théâtre ហ្នឹងយើងអំពីល្ខោនហ្នឹងហើយ pour étudier dans les bonnes conditions មានថាដើម្បីរៀននៅក្នុងលក្ខខណ្ឌដ៏ល្អមួយ plus de 100 salles de cours មានថាមានអាគារសិក្សាលើសពី100ខ្នងឯណោះអូខេ des laboratoires équipés pour accueillir មានថាមាន labo មានថាកន្លែងពិសោធន៍មន្ទីរពិសោធន៍ហើយនឹងឧបករណ៍ហ្នឹងសម្រាប់ទទួលណា les enseignants chercher មានថាបែបទទួល les enseignants មានថាអ្នកសិក្សាស្រាវជ្រាវអូខេ une bibliothèque avec plus de 5000 ouvrages et une bibliothèque numérique en ligne ចឹងគេថាមាន bibliothèque បណ្ណាល័យហ្នឹងដល់តែ50,000 បណ្ណាល័យនោះដែលបានបើកទទួលហ្នឹងហើយក៏មានបណ្ណាល័យ numérique en ligne ណាមានបណ្ណាល័យélectronique មួយដែរអូខេ de restaurants universitaires pour faire des repas complets et une cafétéria អូខេចឹងគេថាមាន restaurant មានភោជនីយដ្ឋានដែលសាកលវិទ្យាល័យគេរៀបចំឡើងហ្នឹងមានដល់ទៅ2សម្រាប់អីគេ repas complet មានថាម្ហូបមកអីក៏មានដែរហើយនឹងកន្លែងហាងកាហ្វេអូខេ un gymnaste មានថាមានកន្លែងហាត់ប្រាណ un stage de l'espace vert pendant la semaine de la rentrée n'oubliez pas d'aller au secrétariat pour obtenir votre carte d'étudiante profitez de votre année profitez de votre année ចឹងគេថាបើសិនជាអ្នកនរគ្នាចូលរៀនដំបូងហ្នឹងកុំភ្លេចទៅកន្លែង secretariat ហ្នឹង receipt ហ្នឹងអ្នកនរគ្នាដើម្បីទទួលបានកាតសិស្សអូខេតោះចឹងខ្ញុំបកឲ្យអស់ហើយសង្ឃឹមថាអ្នកនរគ្នាទាន់អូខេចឹងខាងក្រោមដូចជាយើងនិយាយអំពី pour exprimer le but មានដើម្បីបង្ហាញអំពីគោលបំណងណា j'apprends l'anglais pour le travail ចឹងគេថា pour plus non តម្រុកមកគេណាគ្នា je vais au secrétariat pour obtenir ma carte d'étudiant អូខេនេះគេឧទាហរណ៍យើងទេស្រួលហើយ production orale អ្នកនេះធ្វើខ្លួនឯងចូលមកដល់ grammaire la durée la communication អូខេអានេះលើតង់លើអីនេះខ្ញុំបញ្យល់អ្នកនេះរួចហើយណាអត់មានអីពិបាកទេចឹងឲ្យចូលក្នុងមេរៀន grammaire ព្រោះរៀនរួចហើយខ្ញុំអត់ចង់មកបរៀនទេវាមកបញ្យល់បន្ថែមទេណាវាជន់ច្រំដែរចឹងសង្ឃឹមតែអ្នកនរគ្នាទាន់ហើយបើសិនជាមានការបកទៅមានការលើសលួសឬក៏ខ្វះខាតអីជាស្រ័យផងណាដោយសារយើងបកផ្ទាល់អូខេអរគុណសម្រាប់ការទស្សនារបស់អ្នកនរគ្នា Merci, votre avec nous